ដែលខ្ញុំសម្រេចចិត្តជ្រើសរើសយក model GSC M2 ដោយសារតែទី1តកតងជាមួយនឹងរូបរាងទំនើបស៊ីវិល័យបែបអនាគតបាទទាំងផ្នែកខាងក្រៅនិងផ្នែកខាងក្នុងធំបាទទូលាយខ្ពស់តម្លៃបច្ចុប្បន្នពិសេសហើយកាន់តែពិសេសទៀតហើយឥឡូវបាទវាលើសពីបាទខ្ញុំបានឈ្មោះវ៉ាលាក់បច្ចុប្បន្នគឺជាបុគ្គលិកធនាគារពូ model M2 គិតចាប់តាំងពីថ្ងៃទិញមកខែ2មកដល់បច្ចុប្បន្ននេះខ្ញុំប្រើរយៈពេលប្រហែលជា5ខែហើយប្រហែលជា7000គីឡូជាងចាបងអញ្ចឹងចង់ដឹងថាហេតុអីបានជាបងសម្រេចចិត្តប្រើប្រាស់ជាមួយនឹង model GSC M2 បងបាទដែលខ្ញុំសម្រេចចិត្តជ្រើសរើសយក model GSC M2 ដោយសារតែទី1តកតងជាមួយនឹងរូបរាងបាទរូបរាងខាងក្រៅបែបអនាគតណាស្អាតបាទហើយធំបាទទូលាយខ្ពស់ហើយទី2គឺបដោតទៅលើតកតងជាមួយនឹងកម្រិតនៃការស៊ីសាំង model M2 គឺមានការសំចៃច្រើនទៅតាមការបើកបររបស់យើងយ៉ាងដែរបាទប្រព័ន្ធជើងក្រោមគឺមានលំនឹងល្អនៅពេលដែលយើងបើកបរនៅតាមខេត្តឬក៏តំបន់ផ្លូវដែលមានឧបសគ្គដូចជាកលុកឬមួយក៏ការបត់បែនអីច្រើនដងអីចឹងគឺយើងងាយស្រួលក្នុងការប្រើប្រាស់កន្លងមកបងធ្លាប់ផលយន្តម៉ាកផ្សេងមុនដែលបងសម្រេចចិត្តទិញ model M2 អត់បងហើយមួយទៀតតកតងជាមួយនឹងចំណុចពិសេសអីដែលធ្វើឲ្យបងមានអារម្មណ៍ថា model GSC M2 ខុសពី model ដទៃបងបាទជាក់ស្ដែងកាលពីមុនខ្ញុំធ្លាប់ប្រើប្រាស់រថយន្តផ្សេងពី GSC ក្រោយមកខ្ញុំចាប់អារម្មណ៍ទៅលើ model GSC M2 ដោយសារតែតាក់ទងជាមួយរថយន្តនេះមានភាពប្រណិតទាំងផ្នែកខាងក្រៅនិងខាងក្នុងបាទហើយមួយទៀតហ្នឹងមាន option ទំនើបបាទច្រើនបាទ option ច្រើនមកដល់បច្ចុប្បន្នប្រើអត់ទាន់ option ហ្នឹងបាទហ្នឹងហើយតាក់ទងមួយតម្លៃបច្ចុប្បន្នពិសេសហើយកាន់តែពិសេសទៀតហើយឥឡូវបាទវាលើសពីបាទហ្នឹងហើយវាជាចំណុចពិសេសមួយដែលយើងមានរោងចក្រតឡើងនៅក្នុងស្រុកអញ្ចឹងវាងាយស្រួលក្នុងការប្រើប្រាស់បច្ចុប្បន្នគឺយើងមានទំនុកចិត្តចាបងអញ្ចឹងចូលដល់សំណួរចុងក្រោយបងដែលមានអតិថិជនខ្លះគាត់នៅស្ទើរអត់ទាន់សម្រេចចិត្តនៅក្នុងការប្រើប្រាស់នៅ model GSC M2 អញ្ចឹងបងមានពាក្យពេចន៍អីដើម្បីនិយាយទៅពួកគាត់អត់បងបាទចំពោះចំណុចនេះផងដែរខ្ញុំចង់ជម្រាបទៅបងប្អូនយើងដែលអ្នកចាប់អារម្មណ៍ទៅលើ model M2 បាទអញ្ចឹងបងប្អូនអាចអញ្ជើញបាទតាក់ទងជាមួយនឹងផ្នែកលក់ហើយណាត់របស់គាត់ដើម្បីមក test drive នៅ showroom យើងផ្ទាល់ក៏បានមួយទៀតខ្ញុំចង់ណែនាំថាបើសិនជាតេស្តឲ្យអូខេសម្រាប់ចិត្តទិញតែម្ដងទៅបាទព្រោះក្នុងលក្ខខណ្ឌនេះគឺតម្លៃពិតជាល្អហើយពិសេសមែនទែនបាទអរគុណបាទអរគុណ